ដែរដៃអូនខ្លាចតែអញ្ចឹងយើងវិលមកអានពាក្យដែរយើងសរសេរមកញ៉ាត់មើលអាចអានដាច់ពាក្យណាខ្លះផ្ដើមចេញពីពាក្យផ្លែហ្វមទៅតោះតទៀតផ្លែអ្វីដែរតោះផ្លែមរុងបោចឹងលើប្លឺដាស៊ូប្លូប៊ឺរីផ្លែប្លូប៊ឺរីតោះណោះទៀតផ្លែប៊ឺផ្លែប៊ឺផ្លែប៊ឺតោះពីនេះផ្លែយំផ្លែគឹងដូចបំពេញរាជបំពេញរាជយើងហៅថាបំពេញរាជតោះតទៀតចូលអូស្រាផ្លែផាសិនផ្លែផាសិនលើដែរកែសតផ្លែផាផ្លែគេអើកើអើលើលើនេះមកនឹងចង់អានមកជួយផ្លែបោកបោកពីពីបោកតពីពោអស្រ័យនឹងសមិនប៉េះតែប៉េះខ្ញុំចាប់ទៅបាយត្រៀមត្រៀមផ្លែពុតត្រៀមតោះតទៅទៀតមកពីបើចឹងណាឆ្លាតផ្លែភ្នៅតាក់ទៅមកទៀតបាទពីណាប់ព្រីងផ្លែព្រីងអ្ហ៎តោះផ្លែនេះសៃមកញ៉ាំ
có gì nhớp nhờ lát nhiều thế đọc được một tiếng thế lại đi dương toàn là xe đấy chẳng phải chẳng kia mà to thì kiếm ok nhưng phải chọn từng cả việc mấy nữa chẳng dừng lại chăm an biệt cha đại dân của xe là sao mánh miệt bị gì cả ok bài mũi dẫn